ម័យបុរេប្រវត្តិដែលចាប់ដើមមានវត្តមានដំបូងនៅលើភពផែនដីនៅក្នុងតំបន់អាហ្វ្រិកខាងកើតបានចាប់ផ្ដើមផ្លាស់ទីរីកសាយភាយបន្តិចម្ដងបន្តិចម្ដងទៅកាន់តំបន់ដើមមូបៀអាស៊ីនិងអឺរ៉ុបហើយនៅចុងយុគសម័យទឹកកកប្រមាណជា 12,000 ឆ្នាំមុនវត្តមានរបស់មនុស្សជាតិក៏បានរីកសាយភាយទៅស្ទើរតែគ្រប់ទីកន្លែងនៅទូទាំងពិភពលោកនៅក្នុងអំឡុងយុគសម័យទឹកកកទឹកសមុទ្រនៅលើភពផែនដីមានកម្រិតកម្ពស់ទាបជាងពេលបច្ចុប្បន្ននេះជាកម្រិតទាបបំផុតដែលនៅកន្លែងខ្លះដូចជាច្រកសមុទ្ររាជរុស្ស៊ីនៅរដ្ឋអាឡាស្កាសហរដ្ឋអាមេរិកជាដើមតាមកម្រិតនៅពេលនោះគឺជាដីគោកដែលអាចឲ្យមនុស្សធ្វើដំណើរឆ្លងកាត់ដោយថ្មើរជើងបានគឺនៅត្រង់កន្លែងនេះហើយដែលកាលពីប្រមាណជា 20,000 ឆ្នាំមុនមនុស្សបានធ្វើដំណើរដោយថ្មើរជើងចេញពីតំបន់អាស៊ីឆ្លងទៅកាន់ទ្វីបអាមេរិកដូច្នេះជនជាតិដើមនៅអាមេរិកដែលបច្ចុប្បន្នយើងច្រើនតែហៅថាជាជនជាតិឥណ្ឌាស្បែកក្រហមតាមកម្រិតទៅគឺជាមនុស្សដែលមានដើមកំណើតមកពីអាស៊ីបុគ្គលលក្ខណៈជាប្រជាជនមកពីអាស៊ីទាំងខាងរូបកាយនិងទាំងឫសគល់នៃភាសាដែលគេនៅតែអាចមើលឃើញនៅក្នុងចំណោមជនជាតិឥណ្ឌាអាមេរិកនាពេលបច្ចុប្បន្ននេះនៅក្នុងផ្នែកដំបូងនៃសម័យកាលបុរេប្រវត្តិដែលគេឲ្យឈ្មោះថាយុគថ្មបំបែកមនុស្សដើមដំបូងចេះប្រើឈើនិងថ្មជាឧបករណ៍ហើយបរិភោគសាច់ឆៅជាអាហារក៏ប៉ុន្តែបន្តិចម្ដងបន្តិចម្ដងមនុស្សចាប់ដើមចេះច្នៃឧបករណ៍ប្រើប្រាស់ដែលមានលក្ខណៈកាន់តែទំនើបជាងមុនហើយក៏ចាប់ដើមចេះប្រើភ្លើងដើម្បីចម្អិនអាហារមនុស្សនៅក្នុងយុគថ្មបំបែករស់នៅដោយពឹងផ្អែកទាំងស្រុងទៅលើការបរបាញ់និងការបេះផ្លែឈើព្រៃជាអាហារនៅពេលនោះមនុស្សមានកន្លែងច្រើនសម្រាប់បរបាញ់តំបន់សាហារ៉ានៅទ្វីបអាហ្វ្រិកដែលជាចំណុចចាប់ផ្ដើមដំបូងនៃវត្តមានរបស់មនុស្សជាតិនៅជាតំបន់សម្បូរស្មៅនិងព្រៃហើយមិនទាន់ក្លាយទៅជាវាលខ្សាច់ខ្សោះហួតហែងដូចជាពេលបច្ចុប្បន្ននេះនៅឡើយទេក៏ប៉ុន្តែការប្រែប្រួលនៃអាកាសធាតុបានធ្វើឲ្យតំបន់ដែលធ្លាប់តែជាកន្លែងសម្បូរព្រៃត្រូវក្លាយទៅជាវាលខ្សាច់មនុស្សត្រូវជួបនឹងគ្រោះអត់ឃ្លានហើយត្រូវបង្ខំចិត្តរត់ទៅរកកន្លែងដែលមានព្រៃជាពិសេសនៅតាមដងទន្លេធំៗមួយចំនួនដែលជាប្រភពទឹកដូចជាដងទន្លេនីលនៅអាហ្វ្រិកទន្លេអឺហ្វ្រាតនិងទន្លេទីក្រីសនៅក្នុងតំបន់មេសូពូតាមីពោលគឺនៅប្រទេសអ៊ីរ៉ាក់បច្ចុប្បន្នទន្លេសិនធូឬអ៊ីនឌូសនៅប៉ាគីស្ថាននិងអានីបច្ចុប្បន្ននិងទន្លេហ្វងហឺឬទន្លេលឿងនៅក្នុងប្រទេសចិនហើយដូច្នេះហើយបានជាគេសង្កេតឃើញថាអរិយធម៌ធំៗដំបូងបង្អស់នៃមនុស្សជាតិគឺចាប់កំណើតនៅក្នុងតំបន់ជាប់នឹងដងទន្លេទាំងអស់នេះគឺអេហ្ស៊ីបមេសូពូតាមីឥណ្ឌានិងចិនចំនួនមនុស្សដែលគេចេញពីតំបន់វាលខ្សាច់មកប្រមូលផ្ដុំគ្នានៅតាមតំបន់ជាប់នឹងដងទន្លេធំៗទាំងអស់នេះមានការតច្រើនឡើងច្រើនឡើងរហូតដល់ពេលមួយកន្លែងដ៏តូចមួយនេះក៏លែងអាចទ្រទ្រង់ជីវភាពរបស់មនុស្សទាំងអស់នេះបានដោយសារតែកន្លែងបោកបាយមានតិចជាមាត់ដែលត្រូវចិញ្ចឹមប្រឈមមុខនឹងបញ្ហានេះនៅប្រមាណជា 8,000 ឆ្នាំមុនគ្រិស្តសករាជពោលគឺប្រមាណជា 10,000 ឆ្នាំមុនមនុស្សក៏ចាប់ផ្ដើមបែកគំនិតបង្ការរបៀបរស់នៅដ៏ថ្មីសឡាងមួយទៀតដែលជាបដិវត្តន៍ដ៏សំខាន់បំផុតរបស់មនុស្សជាតិហើយដែលគេឲ្យឈ្មោះថាជាបដិវត្តន៍នៃយុគថ្មរំលីងនោះគឺការបង្ការរបស់កសិកម្មនៅក្នុងតំបន់វាលទំនាបតាមដងទន្លេគេឃើញមានប្រភេទធញ្ញជាតិដែលដុះតាមលក្ខណៈធម្មជាតិហើយដែលមនុស្សយើងធ្លាប់តែទៅបេះបោចយកមកធ្វើជាអាហារទៅតាមលក្ខណៈធម្មជាតិក៏ប៉ុន្តែក្រោយមកមនុស្សបានបែកគំនិតដ៏អស្ចារ្យមួយដែលមិនធ្លាប់មានពីមុនគឺមនុស្សចេះទីបេះសម្រាប់គ្រាប់ធញ្ញជាតិដែលល្អៗហើយយកវាទៅដាំបន្តដើម្បីរងចាំប្រមូលផលក្នុងពេលជាមួយគ្នាមនុស្សក៏បានចាប់ផ្ដើមបង្វែរពីការបរបាញ់ទៅជាការចាប់សត្វព្រៃយកមកចិញ្ចឹមទុកធ្វើជាអាហារការដាំដុះនិងការចិញ្ចឹមសត្វនេះគ
ឺជាការវិវត្តដ៏សំខាន់បំផុតរបស់មនុស្សជាតិពីព្រោះថានៅក្នុងផ្ទៃដីដែលមានទំហំដូចគ្នាការប្រកបរបរកសិកម្មអាចចិញ្ចឹមមនុស្សបានច្រើនជាងការបរបាញ់រហូតដល់ទៅ100ដងមានន័យថាបើកាលពីមុនដែលមនុស្សពឹងផ្អែកលើការបរបាញ់ផ្ទៃដីដ៏ទូលំទូលាយមួយអាចចិញ្ចឹមជីវិតបានត្រឹមតែ10000នាក់ការបង្កើតរបរកសិកម្មអាចផ្ដល់ផលសម្រាប់ចិញ្ចឹមជីវិតមនុស្សរហូតដល់ទៅ1លាននាក់ក្រៅពីមនុស្សចេះប្រកបរបរកសិកម្មចំនួនប្រជាជនសរុបនៅលើភពផែនដីបានកើនឡើងពីរាប់លាននាក់ទៅរាប់រយលាននាក់ក្នុងរយៈពេលដ៏ខ្លីមនុស្សជាតិដែលពីមុនទូទៅរងនឹងការគំរាមកំហែងពីធម្មជាតិក៏បានប្រែក្លាយទៅជាការគំរាមកំហែងដល់ធម្មជាតិវិញពីព្រោះថាការដាំដុះនិងការចិញ្ចឹមសត្វគឺជាសកម្មភាពដែលមានការបំពុលបរិយាកាសខ្លាំងបំផុតជាពិសេសគឺការបញ្ចេញឧស្ម័នមេតានដែលជាដើមហេតុដ៏សំខាន់មួយដែលបង្កឲ្យភពផែនដីឡើងកម្ដៅសម័យថ្មរំលីងក្រោយពីបដិវត្តកសិកម្មមនុស្សនៅតាមតំបន់ខ្លះនៅតែបន្តរស់នៅដោយការបរបាញ់ដូចពីមុនក៏ប៉ុន្តែនៅក្នុងតំបន់ជាប់នឹងដងទន្លេសំខាន់ៗទាំង4មានការវិវត្តយ៉ាងលឿនបំផុតទាំងរបៀបរស់នៅទាំងចំនួនប្រជាជននិងរបៀបចាត់ចែងរៀបចំសហគមន៍ការវិវត្តដែលបានឈានដល់ដំណាក់កាលដ៏សំខាន់មួយក្នុងប្រវត្តិនៃមនុស្សជាតិគឺការបង្កើតរដ្ឋចាប់កំណើតឡើងជាដំបូងបង្អស់នៅអេហ្ស៊ីបដែលជាតំបន់ជាប់នឹងដងទន្លេនីលរដ្ឋកាត់ឡើងមុនគេនៅទីនេះដោយសារតែកត្តាសំខាន់ពីរគឺទីមួយតាក់ទងទៅនឹងការបែងចែកទឹកប្រើប្រាស់ក្នុងការប្រកបរបរកសិកម្មដោយសារតែអេជីបគឺជាតំបន់ដែលកម្រនឹងមានភ្លៀងធ្លាក់ប្រជាកសិករនៅទីនេះពឹងផ្អែកទាំងស្រុងលើប្រភពទឹកដែលមាននៅលើដីដើម្បីយកមកប្រកបរបរកសិកម្មទៅតាមធម្មជាតិរបស់មនុស្សគេឃើញថាអ្នកដែលថត់នៅដីលើច្រើនតែព្យាយាមចង់ទប់ទឹកដើម្បីប្រើប្រាស់តែខ្លួនឯងដល់មិនគិតដល់អ្នកនៅដីក្រោមដែលជាហេតុធ្វើឲ្យមានចំនួនប្រកបប្រជាគ្នាដណ្ដើមទឹកប្រើប្រាស់ដើម្បីបញ្ជៀសនៅចំនួនឥតជោគជ័យនេះមនុស្សចាប់បានមូលគំនិតគ្នាបង្កើតឲ្យមានមេដឹកនាំម្នាក់គឺស្ដេចដើម្បីទទួលបន្ទុកចាត់ចែងបែងចែកទឹកឲ្យសមាជិកសហគមន៍ទាំងអស់បានប្រើប្រាស់ដោយស្មើភាពគ្នាកត្តាទី2ដែលនាំឲ្យមានការបង្កើតរដ្ឋគឺដំណើរការសន្តិសុខនិងសវត្ថិភាពមនុស្សសម័យដើមដែលជាអ្នកប្រមាញ់ក៏ជាអ្នកដែលជួចចិត្តធ្វើសង្គ្រាមផងដែរក៏ប៉ុន្តែសម្រាប់អ្នកដែលចាប់ផ្ដើមប្រកបរបរកសិកម្មគេនាំគ្នាទុកពេលមួយថ្ងៃមួយថ្ងៃរវល់តែការសាបព្រោះភ្ជួររាស់ដាំដុះនឹងប្រមូលផលហើយលែងចង់រវីរវល់នឹងការធ្វើសង្គ្រាមតទៅទៀតក្នុងពេលជាមួយគ្នាពួកគេក៏ត្រូវការផងដែរឲ្យមានអ្នកការពារសវត្ថិភាពរបស់ពួកគេក្នុងករណីមានអ្នកមកយាយីរំខានការរស់នៅមកលួចប្លន់សត្វឬភពផលដំណាំរបស់ពួកគេដូច្នេះប្រជាកសិករទាំងអស់នេះក៏មានគំនិតចង់ឲ្យសហគមន៍របស់ពួកគេមានការរៀបចំជារចនាសម្ព័ន្ធត្រឹមត្រូវមានអ្នកដឹកនាំអ្នករក្សាសណ្ដាប់ធ្នាប់និងការពារសុវត្ថិភាពរបស់ពួកគេហើយដោយសារតែកសិកម្មគឺជាសកម្មភាពដែលអាចផ្ដល់ផលច្រើនលើពីដំណើរការប្រចាំថ្ងៃប្រជាកសិករអាចយកភោគផលមួយផ្នែកដែលសល់ពីដំណើរការនេះម្នាក់បន្តិចម្នាក់បន្តិចរួមបញ្ចូលគ្នាដើម្បីយកទៅផ្គត់ផ្គង់សកម្មភាពរបស់រដ្ឋជាចំស្ដេចនិងកងទ័ពការអនុវត្តបែបនេះហើយ
ដែលគេហៅថាជាការបង់ពន្ធជូនរដ្ឋរដ្ឋយកពន្ធពីប្រជាជនក៏ប៉ុន្តែរដ្ឋមានកាតព្វកិច្ចរក្សាសណ្ឋធ្នាប់និងការពារសុវត្ថិភាពរបស់ប្រជាជននិងមានភារៈចាត់ចែងនិងបែងចែកធនធានដល់ប្រជាជនប្រកបដោយសមធម៌។